ពររ័ត្នងាយរងគ្រោះខ្វះខាតជីវភាព146កុម្ភៈនៅក្នុងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំទទួលអំណោយពីសាខាកាកបាទក្រហមខេត្តត្បូងឃ្មុំនៅថ្ងៃសុក្រទី2ខែកញ្ញាឆ្នាំ2022អាយុដមបណ្ឌិតជាមច័នសៅភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនិងជាប្រធានកាកបាទក្រហមកម្ពុជាខេត្តនិងលោកជុំទៀវ បានអញ្ជើញជួបសំដែងសម្ដាសួស្ដុកតកប្រជាពលរដ្ឋងាយរងគ្រោះបំផត់ចំនួន146គ្រួសារនៅក្នុងភូមិចំនួន7នៃឃុំក្រូចឆ្មាស្រុកក្រូចឆ្មាក្នុងពិធីសំដែងសម្ដាចៃអํานวยនីឱកាសនោះធ្វើឡើងនៅសាលាបឋមសិក្សាខ្សាច់ប្រឆេះលើស្ថិតនៅឃុំក្រូចឆ្មាស្រុកក្រូចឆ្មាខណ្ឌត្បូងខ្មុំមានការអញ្ជើញចូលរួមពីឯកឧត្តមសៀកលេងប្រធានក្រុមរក្សាខេត្តឯកឧត្តមលោកជំទាវប្រធានអនុប្រធានកិត្តិយសសាខា គណៈកម្មាធិការសាខាព្រមទាំងប្រជាពលរដ្ឋជាច្រើនរូបទៀតមានប្រសាសសំណេះសម្ដៅក្នុងឱកាសនេះឯកឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណអភិបាលខេត្តបានពំ្នម្នមនៅប្រសាសផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចកតេប្រិតបណ្ឌិតបូរណីហ៊ុនសែនប្រធានកាកបាត់ក្រហមកម្ពុជាជូនដល់លោកតាលោកយាយបងប្អូនទាំងអស់ដោយក្តីនឹករលឹកនិងអាណិតអាសូរជាទីបំផុតដែលជានិច្ចាការសម្ដេចតែងតែខលខ្វាយក្តឹកគូចំពោះសុខទុក្ខប្រជាពលរដ្ឋគ្រប់រូប ពិសេសជនរងគ្រោះនិងជនងាយរងគ្រោះដោយមិនរើសអើងប្រកាន់និន្នាការនយោបាយឬសាសនាអ្វីឡើយហើយតែងបានចាត់តំណែងឲ្យចោះអន្តរាគមដោះស្រាយផ្ដាល់ជំនួយសង្គ្រោះជួយសម្រាលទុក្ខលំបាកបានតរពេលវេលាស្របតាមទីស្លោកាកបាទក្រហមមានគ្រប់ទីកន្លែងសម្រាប់គ្រប់គ្រប់គ្នាដោយមិនទុកណាមអ្នកចៅឡើយក្នុងឱកាសនេះផងដែរឯកឧត្តមបណ្ឌិតអភិបាលខេត្តបានលើកឡើងថា នេះជាអំណោយបន្តិចបន្តួចមិនអាចផ្គត់ផ្គង់ជីវភាពបងប្អូនបានរហូតនោះទេនេះគ្រាន់តែជាការចែករំលែកសម្រាប់ដោះស្រាយបញ្ហាមួយរយៈពេលបណ្ណោះទន្ទឹមនឹងនោះអ ᱭ ូដំបណ្ឌិតជាមច័នសោភ័ណអភិបាលខេត្តបានសំណូមពរដល់បងប្អូនប្រជាពលរដ្ឋទាំងអអស់ពិសេសលោកតាលោកយាយចាស់ចាស់សូមយកចិត្តទុកដាក់ក្នុងការថែរក្សាសុខភាពសុវត្ថិភាពផ្ទាល់ខ្លួនហើយកត្តាដែលសំខាន់នោះគឺត្រូវប្រកាន់ខ្ជាប់នូវអនាម័យរស់នៅស្អាតហូបស្អាត ពិសាទឹកដំពុះពិសេសអាហារដ៏ចំអិនឆ្អិនល្អនឹងត្រូវសម្រាប់ក្នុង mong ហើយសូមជូនពរលោកតាលោកយាយបងប្អូនទាំងអស់មានសុខភាពល្អអាយុយឺនយូរបន្តរស់នៅក្រោមមូលបនៃសុខសន្តិភាពនិងការអភិវឌ្ឍបន្តទៀតសូមបញ្ជាក់ថាអํานວຍដែលបានចៃជូនប្រជាពលរដ្ឋទាំង146គ្រួសារក្នុងមួយគ្រួសារទទួលបានអង្ត25គីឡូក្រាមមី1កេសត្រីខ10កំប៉ុងតាក់ស៊ីអៀវ1យួរ នឹងថវិកា20000រៀលផងដែរ